ở rừng đây là cái này sáng nay cho nó nhiều sa thì đập buôn đã toàn thành sự khuy vào trường bị chọn nhận đã làm hạt sự khuy là sao bị chọn dương thôi sự khuy chán dương đang chọn hay là mỗi sự khuy nó nhầm trẻ dành cho sự khuy cho người đã sự khuy giống chả bảo em đã ở mùi năng ngày nhưng hai nhỏ kia là vậy để xem trẻ hay chương gì vì như sao thì bốn đó ta đang bập mình là lại gì bập mình là lại gì nó ở nơi video là muốn như sao thì đập bay nó nhưng phải mà đo ấy nơi không sẽ quy dương phần ý cái trang rồi ở là như sao trang rồi mũi ít pin được bảy anh đâu không sẽ quy bảo dưỡng là bên nó giờ tận đa cái này là cái này thì nơi đi anh ấy cái này chờ đó tự đa bao giờ đó và hai dương cái nó chờ bao dương đấy hai dương cái nó chờ bao dương bắp mí analyzing chỉ bắp môi để dương cái này rồi chờ đó dương rồi chờ đó muốn và dương rồi tăng song muốn rồi chờ đó muốn hết và dương chấp đam rồi tăng song tam cái nơi không làm hạt mùi nắng nhưng cầm nọt tự đa chờ đó bao dương srop cái này nè vì nó cái srop cái này y muối nó vi span là y muối nè mà chỉ hiện phần nè mà hiện phần nó cái trong bên này tha y muối nó vi span là y muối hay là y pp nó vi span là y pi vi span kinh tế xin rồi dương là misanalyzing nơi không sớm ca bài dương dương anh ấy chung còn là chung lệ ha pe khai nhung bập chỗ đây rồi xa pe khai nhung vô là khuôn ai chẳng pe tại chung bị chỗ là cái phải chỉ hiện phải ta nhung chỉ chết á bảo sân trên này nó kia coi thưa bị đó là nó không cho lại với ta pe với riêng sớm ca này riêng chìm mà trịt ở đây dương mơ này dương mơ mình muốn như là e mùi muối y mùi y nó cái dương papo về đơn đại bôi cho một e mùi pí việc đánh kia sao này e mùi muối chẳng vì thật làng máu nên mùi pì và ha này e mùi mà siết khuy và này siết khuy bắt phần năng e mùi muối nè e mùi phần năng hay là mớ vì làm theo e mùi pì nè e mùi pì ai vì sao năng dương mới từ đây dương sọm bộ từ đây dương cho ra y muối đòi y pí ai sẽ mày cam mới tiết e pí muối nè dương chương cho đó sẽ mày cả lộ từ đây cho đòn circuit muối tiết nè circuit bật muối tiết dương cắt circuit bật phần nắng dương đánh bên mình nó pe nắng riêng bảo vía này em mùi pí trứng nó pe này bị lẹm ở nó bị làng pí muối nó pe để e pí muối trứng e pí muối nè e pí muối nè sẽ lọt e pí muối trứng e pí muối nó bị sman năng e pí bị sman năng đậm hay sau đó nếu dương nơi tụng đòn đá papo tế hay dương bố chung một năng e pí để sao anh ấy e muối e pí muối vẫn đánh một bị khan đi với nên là e pí chẳng e pí vẫn e pí cái trong sầm đại tờ lớn nè sẽ khuy bật này cái cật bộ chỗ kia ở đó nó không rồi xong nó không sẽ khuy bật nó cái bộ chỗ kia là đập bộ của mỗi một buôn năng e pí đại dương có e muối dưỡng đi e muối nè cái cách mà sẽ quy bật phần này e muối bằng e pì hay
សិនair ពី2យើងវាស្មើនឹង air 3 បូក air 4 បូក air 2នេះ air ពី2គេគិតមក secret បិទទៅនេះថា air 2 បូក air 3 បូក air 4នេះនៅពេល secret បិទអញ្ចឹងក៏ resistance យើងតជាសេរីអញ្ចឹងយើងបូកចូលគ្នាកាត់ហើយនៅពេលដែល air 12នេះ air 12ស្មើនឹង air 21នេះ air 12គេចង់សំដៅនេះ air 1នេះបានឥឡូវនេះមិនចំណុច e 11ថនអញ្ចឹងកន្លែងហ្នឹង air 1នេះនេះ air 12ដេញមកនេះ air 21ពីនឹងបច្រាស់គ្នាគឺដកហើយចន្លោះហ្នឹងវាចន្លោះហ្នឹងគឺវាត្រូវមានដក air 2នេះ10អូមអញ្ចឹងវាត្រូវដក air 2សិន E1 យើងស្មើ15នេះ E1 ស្មើ15 E2 យើងស្មើនឹង10 volt ហើយនៅពេលហ្នឹងយើងបានសមីការនេះសមីការរបស់យើងនេះសមីការរបស់យើងនេះតោះយើងចូលដល់នេះអានេះមិនសួរបញ្យល់នៅពេលហ្នឹងយើងបានសមីការរបស់យើងសមីការថ្មីនេះយើងយកតម្លៃយើងដឹងហើយតម្លៃ air 11យើងវាស្មើនឹង air 1 បូក air 2ហើយក៏យើងស្គាល់ដែរ air 22ស្មើនឹង air 3 បូក air 4 បូក air 2អញ្ចឹងយើងយកតម្លៃ air ហ្នឹង air 11យកចំនួនចូលក្នុងសមីការនេះ air 1 បូក air 4ទៅair 4ច្រឡំនេះ air 2តានេះ air 2តាair 2តា air 2នេះ air 2ចាំសិនបើយើងនេះច្បាស់នេះអញ្ចឹងដល់ពេលហ្នឹងយើងស្គាល់ air 11យើងស្គាល់ air 2យើងគ្រាន់តែយើងយកតម្លៃហ្នឹងយើងមកចំនួនចូលសមីការរបស់យើងហើយយើងដឹងហើយថា air 12និង air 21របស់យើងគឺស្មើដក2ដក air 2តែយើងដឹងហើយ air 2របស់យើងឡើយនេះ10អញ្ចឹងយើងមុនវិញយើងចំនួនចូលក្នុងទម្រង់ប៉ុណ្ណេះសិនហើយនៃសមីការនេះពេលយើងមីសិនច្បាប់មីសិនវាស្តៀងម៉ាត្រីទេគោលការណ៍របស់វាអាខាងនេះគឺអានេះវាថាដកនេះដកឃើញតែមកឃើញតម្លៃនេះដក air 2នេះដក air 2គឺវាដូចគ្នាទេវា0វាខុសគ្នាតម្លៃកន្លែងនេះពីនេះគឺវាខុសគ្នា0តែធ្វើអ្នកនរគ្នាយល់ហើយតែពេលយើងស្គាល់នេះ air 1 បូក air 2យើងដឹងតម្លៃអស់ហើយនេះ air 1 បូក air 2យើង5 បូក 10 5 បូក 10ហើយវានាំឲ្យយើង12នេះអានេះ air 12យើង air 12នេះ air 12នេះនៅចន្លោះហ្នឹង air 12វាស្មើនឹង air 2អញ្ចឹងដក 10អញ្ចឹងវាស្មើ5នេះដោយសារតែតងឆ្លងយើងដឹង15ដក10វាសល់5ហើយយើងមើលតម្លៃរបស់យើងមួយនេះនៅពេលដែលអានេះយើងចំណាំនៅពេលដែលយើងពេលនេះគឺវាតម្លៃយើងតម្លៃលេខគឺដូចគ្នាវាគ្រាន់តែវាខុសត្រង់ថា1អានេះ e ច្រឡំនេះ e ពី2មួយនេះតម្លៃនេះ e 11នេះដក10ឃើញតម្លៃនេះដក10ដូចគ្នាហើ
ហើយបូកមកយើងបូកមក air ពី2មកនេះ air ពី2នេះ10បូក6បូក4ហើយវាស្មើនឹងតម្លៃ10នេះភាសាតងឆុងរបស់យើងដល់នេះសមីការទី2នេះភាសានេះវាស្មើ10ដល់ពេលហ្នឹងយើងបានសមីការថ្មីយើងទូទាត់គ្នាមកយើងកណនាមកយើងឃើញដល់សមីការរបស់យើងថ្មីនេះហើយខ្ញុំប្រើតាមវិធីបំបត្តិចង់បំបត្តិតម្លៃនេះ EPP នេះអញ្ចឹងដូច្នេះខ្ញុំគុណបន្ថែម2ដើម្បីឲ្យបានវា20ដក20នេះបូកដកគ្នាអស់នេះពេលគុណទៅឃើញថានេះវាស្មើនឹងតម្លៃនេះ30 E 11ដកឲ្យអានេះដក20 E ពី2វាស្មើនឹង10យើងគុណចូលគ្នាទាំងអស់គុណនេះយើងจะបានតម្លៃថ្មីមួយទៀតដកគ្នាទៅយើងឃើញអានេះ0អញ្ចឹងយើងអាចទាញរក E 11បានហើយអញ្ចឹង E 11យើងវាស្មើនឹងជប់សិនពួកអត់ឃើញនេះឃើញតម្លៃស្មើមក20 E 11អញ្ចឹងស្មើនឹង20ដោយសារនេះយើងបំបត្តិវាអស់ហើយវានៅសល់តែ E 11ចឹងយើងទាញរក E 1វាស្មើនឹងតម្លៃស្មើ1 ampere គឺគេសិតស្មើតម្លៃស្មើ1 ampere ដូច្នេះយើងដែលយើងស្គាល់ E 11អញ្ចឹងយើងយកតម្លៃ E យើង E 11នេះយកចំនួនជនសមីការទី2ខ្ញុំចូលសមីការនេះសមីការនេះសមីការទី1នេះសមីការទី1នេះយើងចំនួនចូលទៅយើងឃើញដោយសារយើងដឹងហើយ E 11ស្មើ1ពេលចំនួនចូលវាស្មើនឹង5គុណ1ដល់ឲ្យ10 E ពី2វាស្មើនឹង5យើងកណនីខ្លួនឯងទៅបោះអង្គណាណីទៅយើងឃើញថា E ពី2យើងស្មើនឹង1 ampere អញ្ចឹងយើងយកតម្លៃយើងយកតម្លៃ E 11ហើយនឹង E ពី2ចំនួនចូលក្នុងសមីការយើងប្រើតាមច្បាប់ Kichhoff យើងប្រើតាមច្បាប់ Kichhoff នេះតាមច្បាប់ Kichhoff ដោយសារ E អានេះតម្លៃ E 11នេះចូលក្នុងបូកដល់ពេល E ពី2យើងជាងក្រៅដកហើយ E 3យើងជាងអានឹងតម្លៃ E 3នេះស្មើនឹង E 33 E 3យើងជាងក្រៅដែរដកញ៉ាព្រួនជាងមកក្រៅនេះដកជាងមកក្រៅដកញ៉ាព្រួននេះចូលក្នុងគឺបូកអញ្ចឹងដល់ពេលនេះយើងទាញរកឃើញថាយើងបានសមីការថ្មីមួយទៀត E 11ដក E ពី2ដក E 33យើងទាញរក E 33វាស្មើនឹង E 1ដក E 2ដែលយើងដឹងហើយតម្លៃរបស់យើង E 11របស់យើងស្មើនឹង E 1ស្មើនឹង E 1ហើយយើងដឹងហើយតម្លៃមួយទៀតរបស់យើង E ពី2នេះវាស្មើនឹង E 1អញ្ចឹងដល់ពេលហ្នឹងយើងយកតម្លៃនេះមកចំណុចចូលក្នុងសមីការថ្មីរបស់យើងឃើញថា E 33យើងស្មើ0 8ដូច្នេះ E 1ស្មើនឹង E 11ស្មើនឹង1 E 2ស្មើនឹង E ពី2ស្មើនឹង1 ampere E 3យើងស្មើនឹង E 33ស្មើ0 ampere អញ្ចឹងនៅក្នុងសក្តិរបស់យើងចរន្តរបស់យើង E 3 0 E 2 1និង E 1ស្មើ1 ampere អរគុណច្រើនសម្រាប់ការតាមដានវីដេអូប្រាប់មួយទៀតនេះសិននេះចឹងសមីការរបស់យើងបាញ់រៀងចាអានេះយើងមើលចា E ចរន្ត E ឧទាហរណ៍យើងចង់កណនានៅក្នុងឡាញលូបទី1ចឹងទៅ E 11ចឹងទៅ E 11នេះឧទាហរណ៍យើងចង់កណនាឡាញនេះ E 11ចឹងដល់ពេលហ្នឹងចរន្តរបស់យើងគឺវាទៅថេនេះ
យើងកែនេះស្វ័យការប៉ានេះសិនបំឡុកប៉ានេះសិនអញ្ចឹងយើងដាក់មក e11 មុនវិញ e11 សិន e11 យើងដឹង e11 ហ្នឹងវាផ្ដើមគ្នាពីស្មើនឹងជាវានាំបានច្រើនគឺថេ e11 e22 អត់មានដូរឯណាណីទេតែចំណុចសំខាន់របស់យើងផ្លៃ resistance របស់យើងគឺត្រូវផ្លាស់ប្ដូរជាងទៅដាក់ថាតាំង r11 r11 a1 គេចង់សំដៅទៅលើប្លុកប៉ុណ្នេះប្លុកមកលូប៉ុណ្នេះយើងកែនេះមកលូប៉ុណ្ណឹង r11 ឃើញទេ r11 អញ្ចឹងដល់ពេលហ្នឹងវាឡើងដល់អានេះលេខ1នេះវាដូរមកលេខ2នេះយើងរៀនធ្វើដល់ឯងនេះរៀនធ្វើđấyយល់ហើយគឺខ្ញុំនេះ R11 របស់យើងវាឡើងដល់ R12 នេះ12ចាំមកចំណុច1នេះគឺវានៅថេគ្រាន់តែវាមុខនេះវាឡើងទៅ2តែបើយើងងាកមកមើលសមីការថ្មីបាទនៅពេលហ្នឹងយើងកែនេះសមីការទី1 R11 R12 ខាងនេះដេញមកទេឥឡូវយើងមើលសមីការទី2នេះលេខ2នេះ R22 វិញយើងឃើញសមីការយើង R22 ឃើញR22 តែជាក់ស្ដែង R ច្រឡំ R21 ច្រឡំនេះគឺវានៅតែវាដូរទៅណាទេនេះ E11 នេះហើយដល់បូក E22 គឺវាអត់ទៅណាទេវាដូរតម្លៃនេះទេនេះដល់ពេលហ្នឹងយើងដឹងហើយមកដល់សមីការថ្មីវាធ្លាក់ឡើងអានេះ21ពេលយើងដេញបូកតទៅវាឡើងអានេះលេខ2អានេះ2នេះ2នេះដែរអញ្ចឹងអានេះ21នេះឡើងដល់22អូខេផាច់រៀងបាក់យល់ឲ្យតធ្វើលំហាត់អូខេអរគុណច្រើនសម្រាប់ការតាមដានវីដេអូបាយបាយ